តារាកំ pl ែងនៃក្រឹមរំភើបចិត្តខ្លាំងពេលឃើញកូនកូនចេះស្រឡាញ់រាប់អានប្អូនស្រីភ្លោះតារាសម្ដែងជើងចាស់លោកអ៊ូប៊ុនរ៉ាត់ហើយនៃក្រឹមបានសម្ដែងអារម្មណ៍រំភើបចិត្តជាខ្លាំងបន្ទាប់ពីឃើញកូនកូនរបស់លោកចេះស្រឡាញ់រាប់អានគ្នាដោយមិនប្រកាន់ថ្វីត្បិតកូនភ្លោះរបស់នៃក្រឹមមានផ្ទៃម្ដាយផ្សេងគ្នាក៏ពិតមែនការលើកឡើងដោយបង្ហាញពីភាពសប្បាយចិត្តពីសំណាក់នៃក្រឹមគឺស្របពេលដែរគ្រួសាររបស់លោកបានជួបជុំគ្នាក្នុងឱកាសដ៏រីករាយនៃខួបកំណើតចៅសំណប់ចិត្តកាលពីពេលថ្មីថ្មីនៃក្រឹមបាននិយាយថាម្សិលមិញខួបចៅសំណប់ចិត្តថាឡៃចៅទី1ជួបជុំទាំងកូនទាំងចៅទាំងម៉ាក់ធំម៉ាក់ជីដូននិងកូនក្មួយអរគុណកូនច្បងទាំងអស់ដែលអាណិតនិងស្រឡាញ់កូនស្រីភ្លោះជាឈាមជ័រតែមួយតារាកំ pl ែងចាស់ភាសានៃក្រឹមក៏បានបញ្ជាក់ទីថាអ្វីគ្រប់យ៉ាងតែងតែប្រែប្រួលឪពុកពិតជាសប្បាយចិត្តណាស់ពេលដែលឃើញកូនចេះស្រឡាញ់រាប់អានគ្នាជាមួយគ្នានោះដែរក៏មានមហាជននិងអ្នកគាំទ្រមួយចំនួនបានចូលរួមអបអរសាទរនិងសរសើរទឹកចិត្តរបស់ក្រុមគ្រួសារនៃក្រឹមផងដែរគូបញ្ជាក់ថាបាត់តាមការកត់សម្គាល់ឃើញថាកូនភ្លោះទាំងពីររបស់លោកដែលជាដំណក់ឈាមរួមគ្នារវាងស្រីលៀបនិងតារាកំ pl ែងនៃក្រឹមមកដល់ពេលនេះគឺកាន់តែធំកាន់តែស្រស់ស្អាតឡើងពីមួយថ្ងៃទៅមួយថ្ងៃជាមួយនឹងកាយវិការក្រមិចកំមើមគួរឲ្យខ្នាញ់ផងដែរចំពោះអត្តបទព័ត៌មាននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍នឹងអត្តបទព័ត៌មានទី2និយាយអំពីថាតើតាន់ចាសីម៉ានិងរ៉េនស៊ូសាណាឆ្នាំ2024នេះមួយណាមានជាអូនល្អជាងតាន់ចាសីម៉ានិងរ៉េនស៊ូសាណាសិតតាជាបេក្ខភាព The Voice Cambodia រដូវកាលទី2ដូចគ្នាហើយពេលនេះស្រីស្រស់ទាំងពីរឌួងកំពុងតែអុកឡុកនៅក្នុងផលិតកម្មពីរផ្សេងគ្នាពលគឺតាន់ចាសីម៉ាជាតួឯករបស់ Galaxy ខណៈរ៉េនស៊ូសាណាជាតារាវ័យក្មេងដែលលេចធ្លោនៅហងមាសសន្ទੂបានសួរថាតើតាន់ចាសីម៉ានិងរ៉េនស៊ូសាណាមួយណាដែលនឹងក្លាយទៅជាតារាវ័យក្មេងលេចធ្លោបំផុតប្រចាំឆ្នាំ2024នេះគេដឹងហើយថាតាន់ចាសីម៉ាបានក្លាយទៅជាតារាស្រីឈានមុខគេរបស់ផលិតកម្ម Galaxy ជាង4ឆ្នាំមកហើយក៏ប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះសីម៉ាមានដៃគូល្អជាងគេដែលគ្មានតារាស្រីរូបណាអាចធ្វើបានដូចជាលោកព្រះសវត្តកាមេរ៉ាស្រីមុននិងលោកខេមស្ថិតនៅក្នុងកណ្ដាប់ដៃនាងតែម្នាក់ឯងដែលអាចច្រៀងឆ្លងឆ្លើយបានគ្រប់ពេលស្រីសរុបនេះត្រូវអ្នកគ្រប់គ្រងផលិតកម្មកំណត់តម្លៃខ្លួនច្រៀងខនសឺតធំៗមួយកម្មវិធីស្ទីថ្លៃដល់ទៅ5000ដុល្លារចាប់តាំងពីឆ្នាំ2020មកម្ល៉េះដែលធ្វើឲ្យអ្នកដឹកនាំកម្មវិធីភាគច្រើនគ្មានលទ្ធភាពជួលនាងនោះទេព្រោះនាងម្នាក់ស្មារតារាល្បីល្មើល្មើមចិត្ត10នាក់ទើបធ្វើឲ្យនាងបាត់បង់ឱកាសច្រៀងតាមស្ទីឌីយោតាមឆាកទូរទស្សន៍ស្ទើរតែទាំងស្រុងក៏ប៉ុន្តែរយៈពេលចុងក្រោយនេះគេឃើញតារាចម្រៀងនាងសីមាមិនសូវមានបាត់ផ្ទុះដូចមុនទេហើយចំនួន view ក៏ធ្លាក់ចុះទើបធ្វើឲ្យនាងលែងសូវឡើងកោតខ្លាំងដូចមុនដែលបញ្ហានេះត្រូវបានគេសន្និដ្ឋានថាមកពីនាងចេញមុខការពារថៅកែស្ទូនស្ទូនពេកទោះជាយ៉ាងណាអ្នកជំនាញសិល្បៈបានលើកឡើងនៅក្នុងករណីដែលថៅកែក្លាស៊ីនៅតែមិនព្រមទិញតារាស្រីជើងខ្លាំងរូបណាមកប្រជែងសីមានោះនារីតូចតាន់រូបនេះនឹងនៅតែជាទូឯកដដែលចំពោះរ៉េស៊ូសនាវិញនាងនៅតែជាតារាល្បីវ័យក្មេងដែលលេចធ្លោខ្លាំងនៅហោមាសបាទទោះបីជាមិនឋិតនៅក្រោមតារាដែលអាចប្រជែងតំណែងជើងខ្លាំងខ្លាំងជុំមុខរបស់នាងបានមានដូចជាអោសគុណកញ្ញាពេជ្រសភានិងសគុណនិសាជាដើមក្តីតែសាណាមានទីផ្សារសិល្បៈជាប្រចាំទាំងការច្រៀងសម្ដែងតាមខនសឺតនិង spot ពាណិជ្ជកម្មតារាចម្រៀងត្រីមុខស្រដៀងកូនកាត់ជប៉ុនរូបនេះគ្មានដៃគូច្បាស់លាស់ឡើយពលគឺនៅឆ្នាំ2024នាងនឹងសវត្តមនីនីកូនប្រុសអង្ញាព្រះសវត្តលែងចាប់ដៃគ្នាស
សាណាសាឡបងជ្រៀងដៃគូជាមួយនឹងលោកលឹមតិចមេងមួយប្រៅក៏បាត់ទៅវិញហេតុនេះបើនិយាយពីដៃគូនាងมันអាចប្រៀបធៀបជាមួយនឹងសេមាបានជាដាច់ខាតនាពេលបច្ចុប្បន្ននេះហើយប្រភពពីអ្នកដឹកនាំនៃកម្មវិធីប្រគំតន្ត្រីបានឲ្យដឹងថានាងស៊ូសាណាជ្រៀងមួយកម្មវិធីស៊ីថ្លៃ$2,000ហើយនេះហើយបានជានាងចេញមុខញឹកញាប់ព្រោះតម្លៃនេះភាគច្រើនអ្នកដឹកនាំការប្រគំតន្ត្រីមានលទ្ធភាពទៅរួចទោះជាយ៉ាងណាសម្រាប់ឆ្នាំ2024នេះសាណាមិនទាន់មានបទអ្វីលេចធ្លោខ្លាំងទេហើយនេះបើចង់ថានាងសីមាប្រកាសជារឿងពិបាកនឹងទៅរួចអ្នកជំនាញសិល្បៈលោកនូសិបធ្លាប់ប្រាប់អ្នកសារព័ត៌មានយើងថាតន្ត្រីសីមានិងតារាវ័យក្មេងៗមួយចំនួនទៀតនាពេលបច្ចុប្បន្នសុទ្ធតែមានទេពកោសល្យល្អមានសមត្ថភាពខ្លាំងរៀងៗខ្លួនលោកថានៅពេលដែលសីមាច្រៀងដៃគូជាមួយនឹងព្រះសវណ្ណអ្នកឡើងកោតគឺនាងដែលលោកមិញសិទ្ធិវ័នធ្លាប់ប្រាប់ថាចំណុចខ្លាំងរបស់រ៉េស៊ូសនាគឺនៅលើរូបសម្រស់និងការច្រៀងបទជាភាសាអង់គ្លេសក៏ប៉ុន្តែការច្រៀងបទខ្មែរវិញសាណានៅត្រូវការពេលវេលាច្រើនបន្ថែមទៀតតន្ត្រាសីមាអាយុ25ឆ្នាំបានទទួលស្គាល់ថានាងបានកែសម្រស់៣ផ្នែកគឺច្រមុះចាក់ចង្ការនិងពុតធ្មេញស្រីស្រស់នេះធ្លាប់លេចលឺថានាងមានអង្ញាតាមស្នេហាតែចុងក្រោយគ្រប់ពេលវេលានាងតែងតែធ្ងោដូចប្រៀបថារកតែក្តាប់សង្សារមួយបណ្ដាលដោយគេមិនបានទៅវិញចំណែករ៉េស៊ូសាណាវិញឆ្នាំនេះមានអាយុ24ឆ្នាំមិនដែលលេចលឺបានកែកុនរូបសម្រស់ផ្នែកតែមួយទេហើយក្រោយពីឈប់សន្និសីទជាមួយនឹងសវត្តមនីនីជាងមួយឆ្នាំនេះសាណាមិនធ្លាប់បណ្ដាលបរោះណាដោយបើកចំហជាគូសង្សារឡើយសីមានិងរ៉េស៊ូសាណាមានម្ដាយតាមដានជាប្រចាំដូចគ្នាហើយនេះប្រុសដែលចង់លេងស្ទីលស្នេហាបែបឆោតកណ្ឌិតប្រកាសជាមិនអាចទៅរួចឡើយ។